ស្ដាប់វីដេអូនេះចប់បងបងអ្នករកស៊ីនឹងបង្កើនចំណូលមកបងបងជឿអត់បងប្អូនណាខ្លះកំពុងតែរកស៊ីនឹងបន្ថែមចំណូលបន្ថែមតោះចូលមកស្ដាប់វីដេអូមួយនេះ ជាដំបូងណាបងប្អូនការរកស៊ីទី1ទី1គឺការរកស៊ីច្បាស់លាស់ជាក់លាក់យកចិត្តទុកដាក់មួយដល់មួយកុំធ្វើតាមមួយឆាវមួយឆាវពេលដែលយើងធ្វើមួយឆាវមួយឆាវគឺវាអត់ទទួលបានអីទេបងប្អូនត្រូវយកចិត្តទុកដាក់អត់ធ្មត់នឹងការងារមួយហ្នឹងគឺបងប្អូននឹងទទួលបានលទ្ធផលហើយទី2បងប្អូនកុំភ្លេចណាគឺសម័យឥឡូវការធ្វើវីដេអូមិនថា Facebook មិនថា TikTok រៀលផ្សេងផ្សេងអីទេបងប្អូន story អីទេ បងប្អូនត្រូវធ្វើវីដេអូឲ្យជាក់លាក់ឲ្យគេស្គាល់យើងតែគេស្គាល់យើងហ្នឹងគឺគេនឹងទិញរបស់យើងហើយប៉ុន្តែបើបងប្អូនថតមួយថ្ងៃស្អែកខាងស្អែកលែងថតលែងអីអត់ផុសអីអីទេគឺស្ងាត់អញ្ចឹងយើងលក់គឺយើងរកចំណូលចូលមែនអត់អញ្ចឹងយើងត្រូវធ្វើរាល់ថ្ងៃបងប្អូន3អ្វីដែលសំខាន់ដែលយើងធ្វើរាល់ថ្ងៃយើងបង្កើតវាថ្មីថ្មីរាល់ថ្ងៃនោះគឺ content content ត្រូវតែថ្មីបងប្អូនបន្ទាប់ពី content ហើយយើងត្រូវតែឧស្សាហ៍ថត ទំនិញឬក៏ផលិតផលរបស់យើងណាបើសិនជាអត់ថតគឺភ្ញៀវមើលអត់ដឹងថាយើងលក់អីទេណាបន្ទាប់មកគឺអឺការដែលយើងឆ្លើយសារលឿនលឿនហ្នឹងក៏វាសំខាន់ដែរណាបងប្អូនប្រយ័ត្នគេទិញអ្នកផ្សេងបាត់បន្ទាប់មកគឺ follow up ភ្ញៀវចាស់ចាស់ដែលយើងធ្លាប់និយាយមួយគាត់ឲ្យគាត់ទិញហើយបន្ទាប់មកភ្ញៀវអឺបង្កើតភ្ញៀវថ្មីថ្មីដែលគាត់ chat មកយើងថ្មីថ្មីហ្នឹងគឺយើងអាសាឆ្លើយឆ្លងមួយគាត់ខ្ញុំបានអនុវត្តពីហើយគឺវាទទួលបានពិតពិត គឺយើងលក់បានច្រើនច្រើនដោយសារតែយើងធ្វើរឿងទាំងអស់ហ្នឹងណា។